ជនឆ្នៃបុកជាមួយនឹងកោយន្តកន្ត្រៃស្លាប់ពីអ្នកនៅឯស្រុកឆ្លូង យោងតាមលោកដួងសទ្ធីអធិការស្រុកឆ្លងបានឲ្យដឹងថាដបងមានរថយន្តកែឆ្នៃពណ៌បៃតងមួយគ្រឿងគ្មានស្លាកលេខបើកបោះដោយបារម្ភមិនស្គាល់អត្តសញ្ញាណបានដឹកដំឡូងមីក្នុងទិសដៅពីត្បូងទៅជើងដោយផ្លូវចុះចំណោតផងក៏ទៅបុកជាមួយនឹងកោយន្តកន្ត្រៃដែលធ្វើដំណើរស្របទិសគ្នាបណ្ដាឲ្យអ្នកបើកកោយន្តនិងអ្នករួមដំណើរម្នាក់ទៀតធ្លាក់ពីលើកោយន្តមកលើផ្លូវហើយក៏ត្រូវរថយន្តឆ្នៃកិនស្លាប់ទាំងពីរអ្នកតែម្ដ
hot hol pepra ayu mapai pichnam chine bakoyon kantrai mean tilam nok pum chambo khom nieng tuk srok dom bai khai ta bong khmom nung ti pi chmu mean mai pepra ayu 15 chnam pachbon yon kai chnai nung ko yon kantrai trou samatkach oh yok ta da sa tuk ne po dom rai phong dabei riep cham chat ka te tam ni te vithi